ជំរាបសួរបងប្អូនទាំងគ្នាបាទខ្ញុំបានដាវីតមានបងប្អូនមិត្តភ័ក្តិគាត់ធ្លាប់បានសួរខ្ញុំថាបងនៅពេលដែលយើងប្រើប្រាស់ mixer analog ហ្នឹងណាយើងធ្វើដូចម្ដេចទើបធ្វើឲ្យសំឡេង monitor នៅខាងលើឆាកហ្នឹងមានសំឡេង clean clear ស្រួលស្ដាប់ដោយនៅពេលដែលយើងធ្វើ EQ ទៅវាអត់ពាក់ព័ន្ធមួយ main បងប្អូន OK អញ្ចឹងសង្ខេបវិញគឺនៅលើ main របស់គាត់គឺគាត់ OK ហើយគាត់យកបានហើយបាទសំឡេងប្រុស smooth ល្អប៉ុន្តែដែលឡែកស្រាប់តែនៅលើ monitor អឺបងបងដែលជាដៃភ្លេងហើយនឹងបងបងអ្នកចម្រៀងគាត់បានប្រាប់ថានៅខាងលើ monitor សំឡេងរៀងថប់ថប់កងូកងូហើយពិបាកស្ដាប់ឮសំឡេងភ្លេងខ្លាំងជាងសំឡេងច្រៀងឬក៏ឮសំឡេងច្រៀងខ្លាំងជាងសំឡេងភ្លេងបងប្អូនបាទអឺមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការកង់ម៉ៃបងប្អូនបាទម៉ៃអស់ឡើងរៀងខ្លាំងតិចគឺកង់ហើយសម្រាប់បងបងដែលគាត់ប្រើប្រាស់ mixer analog កន្លែងហ្នឹងគឺជាបញ្ហាបងប្អូនបាទហើយគាត់សួរខ្ញុំថាតើមានដំណោះស្រាយអត់មានបងប្អូនមានសម្រាប់ mixer analog ខ្ញុំ recommend បងប្អូនប្រើតាម aux បន្ទាប់មក recommend បងប្អូនមានអឺ graphic ឬក៏មាន GQ មួយស្លឹកទៀតមកសម្រាប់យើងធ្វើវានៅលើ monitor មានន័យថាបងប្អូនធ្វើ main ឲ្យប្រុសឲ្យ smooth ដូចអ្វីដែលបងប្អូនចង់បានហើយបន្ទាប់មកចាំយើងងាកងាកទៅធ្វើនៅលើ monitor បងប្អូនបាទអញ្ចឹងសង្ខេបមកវិញខ្ញុំស្នើឲ្យបងប្អូនមាន GQ មួយស្លឹកឬក៏ graphic ហ្នឹងមួយស្លឹកបោះតាមសលេងអុកឲ្យទៅ graphic បន្ទាប់មកចាំយើងបោះពី graphic ចូលទៅក្នុង ampli បោះ monitor បងប្អូនអានេះខ្ញុំនិយាយតែ vocal ទេណាបងប្អូនតែ vocal ទេបើសិនជាបងប្អូនមាន instrument ហើយបើមាន graphic សម្រាប់ instrument មួយទៀតកាន់តែល្អបងប្អូនបាទកាន់តែល្អបាទ OK តោះឥឡូវកុំឲ្យខាត់ពេលវេលាយូរទៅតាមដានទស្សនាអឺការបង្ហាញបងប្អូនអំពីរបៀបកាត់សលេងកង់នៅលើ monitor ឲ្យបងប្អូនមើលបន្តិចណាតែ recommend ណាសម្រាប់បងប្អូនដែលមាន GQ ហើយគឺល្អតែបើមិនទាន់មានទេហើយចង់បានល្អនៅលើ monitor អត់ទិញបងប្អូនតោះឥឡូវទៅតាមដានវីដេអូដល់គ្នា OK អឺមុននឹងចូលដល់ធ្វើការកាត់កង់អ្វីដែលទៀមទាមុនគេគឺទៀមទាឲ្យបងប្អូនចេះប្រើអឺ graphic របស់យើងសិនបងប្អូនចេះប្រើហើយយើងស្គាល់អំពីមុខងាររបស់វាអញ្ចឹងខ្ញុំបរៀនបងប្អូនហ្មងទៅជាទូទៅខ្ញុំបរៀនបងប្អូនមើលពីឆ្វេងទៅស្ដាំអញ្ចឹងខាងនោះខាងស្ដាំខាងនេះខាងឆ្វេងហើយអានេះ model របស់វាគឺ DBX 231បាទលេខបាទនេះប្រព័ន្ធ model វានេះ231អឺលេខ2នៅខាងមុខនេះបញ្ជាក់ថាជាប្រភេទ stereo input វាចូល2ចេះបងអញ្ចឹងវាមាន2 2ក្រាបផ្សេងគ្នាអញ្ចឹងអានេះ channel 1នេះ channel 2ណា OK អឺ31នេះគឺបញ្ជាក់អំពីចំនួនចង្កឹះវានេះចង្កឹះវានេះមានទាំងអស់31ចង្កឹះបងណា OK អញ្ចឹងឥឡូវយើងស្គាល់វាប៉ុណ្្នឹងសិនអឺបន្ទាប់មកវាមាន volume ឲ្យយើងមួយសម្រាប់យើងសេរី gain អញ្ចឹង gain របស់វានេះបើសិនជាបងប្អូននៅដាក់ធ្វើ0នេះគឺវាស្មើនឹង0 dB អញ្ចឹងបើសិនជា master យើងបោះមក0បើណា0ដូចគ្នាដល់ពេលបងប្អូននិយាយទៅវាលុតវាលុតធ្វើដក10ឬក៏ឡើងមកគ្រាប់មកគ្រាប់ដល់ធ្វើលេខ0ពេលយើងស្រីខ្លាំងណានេះបងប្អូននេះ OK មានថាយើងអត់បន្ថែមកម្លាំងនៅលើហ្នឹងទេហើយក៏យើងអត់ដកកម្លាំងដែរបងប្អូនមានន័យថាអញ្ចឹងអឺចុះមកក្រោមតិចវាមានពាក្យថា bypass bypass នៅកន្លែងនេះគឺគេចង់បញ្ជាក់ថាបងប្អូនប្រើប្រើក្រាប់នេះអត់បើសិនជាបងប្អូនចុច bypass ទៅអាមុខនេះយើងកាត់ទាំងអស់នេះគឺវាអត់ស៊ីទេវាដាច់បាត់ហើយតើយើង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  off វាវិញបងប្អូនយើងកុំ on ណាកន្លែង bypass នេះអឺកន្លែងនេះគឺមានន័យថានៅពេលបងប្អូនប្រើឲ្យបងប្អូនផ្ទៀងផ្ទាត់តើនៅពេលដែលកាត់ហើយឬក៏មិនហើយនឹងមិនទាន់កាត់តើវាខុសគ្នាប៉ុណ្ណាវាល្អជាងគ្នាប៉ុណ្ណាបងប្អូន OK អញ្ចឹងអានេះបងប្អូនដាក់ចំពាក់កណ្ដាល master របស់វានេះធ្វើ0ណាបើសិនជាបងប្អូនតម្លាក់វាមកចេះកាត់សលេងលេងលឺបាទដកសលេងអស់លីងអានេះខ្ញុំកំពុងនិយាយនេះម៉ៃគឺខ្ញុំបើកហើយបងប្អូននេះឃើញលឺសលេងចូលចូលមិនរបស់យើងហ៎ OK អញ្ចឹងងាកអាពីរនេះដូចគ្នាបងប្អូន channel 1 channel 2ណាអញ្ចឹងងាកមកស្ដាំបន្តិចមាន low cut អឺជាទូទៅ monitor គឺ recommend ឲ្យប្រើ low cut បងប្អូនកាលណាដែលបងប្អូនអត់ low cut ទេវាធ្វើឲ្យ monitor បងប្អូនលឺចេញមកវារៀងកងូរៀងលឺរៀង low low ក្អ៊ូក្អ៊ូបងប្អូនរបៀបអញ្ចឹងទី2វាធ្វើឲ្យ monitor បងប្អូនធ្វើការលើសកម្លាំងបាទអញ្ចឹងបងប្អូននឹងស្រាប់ហើយកាលណាដែលមានសំឡេង low frequency ចូលចូលច្រើនអឺវាធ្វើឲ្យ monitor យើងធ្វើការតឹងហើយភាគច្រើន monitor បងប្អូនភាគច្រើនឆេះ low ទៅអត់ដោយសារយើងអត់បានចុចអាហ្នឹងឬក៏យើងអត់បានចុច low cut នៅលើ microphone បងប្អូន OK អញ្ចឹង recommend ឲ្យបងប្អូនចុច low cut គេងាកងាកមកស្ដាំតិចកន្លែងវាដាក់រែងវាដាក់បូកដក12បងប្អូនអញ្ចឹងនៅពេលដែលបងប្អូនចុចវាឲ្យលឹបចេញភ្លើងចែកមានថាឡើងលេខ6នេះវាទៅជាលេខ12ណាអញ្ចឹងវាគុណ2អញ្ចឹងបងប្អូនដកវាបើសិនជាមិនទាន់ចុចបងប្អូនតម្លាក់ចង្កឹះហ្នឹងមកគឺមានថាត្រឹមដក6ទេតែបើសិនជាបងប្អូនចុចវាលឹបកន្លែងដក6នេះទៅជាដក12បងប្អូនអញ្ចឹងវាធ្វើឲ្យតម្លៃកាត់កាន់តែខ្លាំងជាងមុនអញ្ចឹងបើសិនជាបងប្អូនរុញវាឲ្យកាប់គឺបូក12វិញបើដកគឺដក12វិញអានេះក្នុងលក្ខខណ្ឌដែលបងប្អូនចុចវាចេញភ្លើងតែបើសិនជាបងប្អូនដោះភ្លើងវាចេញចេះបងប្អូនរុញវាកាប់បូក6តម្លាក់កាប់ដក6ដូចគ្នាណាអញ្ចឹងជាទូទៅបើសិនជា monitor យើងសលេងល្អយើងកាត់ត្រឹមដក3ដក6ហ្នឹងគឺវាអូខេហើយវាលែងមានសលេងកង់ហើយបងប្អូនបាទប៉ុន្តែបើសិនជា monitor យើងអត់ balance ទេយើងអាចមានមុខងារជំនួយគឺយើងចុចរែងវាដល់បូកដក12ទៅយើងកាត់លេខ6ដល់លេខ12ហ្មងណាអូខេអញ្ចឹងឥឡូវយើងយកលេខ12ចុះបងប្អូនអូខេអញ្ចឹងនៅពេលដែលបងប្អូនចុច low cut នៅកន្លែងនេះហើយនៅកន្លែង20 Hz នេះបងប្អូនសេរីអត់មានប្រែប្រួលអីឃើញទេអត់ប្រែប្រួលអីបាទអញ្ចឹងវាជាទូទៅលើ monitor វាកាត់មកកាត់ដល់80ហើយបាទអញ្ចឹងក្រាបកន្លែងនេះបងសេរីក៏អត់ន័យដែរអត់ស៊ីបងប្អូនឃើញទេអញ្ចឹងយើងធ្លាក់ចោលក៏បានដែរអត់ជាបញ្ហាទេបងប្អូនបាទធ្លាក់ចោលអញ្ចឹងក៏បានបងប្អូនដាក់វាមកធម្មតាក៏បានណាអូខេបើទម្លាប់ខ្ញុំបើសិនខ្ញុំយកវាប្រើជា monitor ស្រួលទេកលេចមើលទៅឲ្យយល់តែយើងយកវាប្រើជាអីអញ្ចឹងខ្ញុំកាត់មើលទៅឲ្យយើងស្គាល់ថាតម្រងក្រាបបែបហ្នឹងគឺសម្រាប់ monitor នេះចំណាំខ្លួនឯងណាបងប្អូនអូខេតោះឥឡូវយើងរកកន្លែងកង់តោះឥឡូវខ្ញុំដាក់ mic ហើយខ្ញុំបែរទៅរក monitor នេះអញ្ចឹងនេះឡើងហ្នឹងបងប្អូនឡើងហើយអញ្ចឹងយើងចង់ដឹងថាណាវាកំពុងតែកង់នេះនៅគីឡូណាវាលាន់ញែកមិញនេះបងប្អូនទីហោចាក់ស្ដែងណាអញ្ចឹងបងប្អូនប៊ូសមកប៊ូសដេញមកណាអញ្ចឹងជាទូទៅសលេងហៃគឺបងប្អូនដេញចាប់ពី 1K ឡើងទៅអានេះខ្ញុំបរៀនឲ្យបងប្អូនងាយស្រួលយល់បណ្ដោយទៅបាទអញ្ចឹងយើងដេញពី 1K ប៊ូស 1K វាកង់អត់អី 1K ចុច5នេះបងប្អូននេះប៊ូសឡើងហ្មងឃើញទេអញ្ចឹងបងប្អូនតម្លាក់ហេតម្លាក់ឃើញដាច់តោះឆែកម៉ៃទៀតឆែកអូខេ 4K អានេះខ្ញុំដាក់កាត់លឿនទេស្ដាយខ្ញុំចំណាំទេណាបងប្អូនខ្ញុំចំណាំបាទអញ្ចឹង 4K យើងកាត់មកលែងមានទេណាអញ្ចឹងជាទូទៅបើសិនជាដៃបងប្អូនអត់លឿនអញ្ចឹង recommend ឲ្យមាន2នាក់មួយនៅលើឆាកបងចាំកាត់នៅខាងក្រោមឲ្យបងប៊ូអេតចាស់ចេះឃើញទេឃើញប៊ូឡើងវាឡើងហ៎អញ្ចឹងយើងតម្លាក់អូខេដាច់ហើយបូកទៀតដេញទៀតយើងកាត់ឲ្យអស់តែហ្វ្រេកង់វារំខានបងប្អូនដេញទៀតអូខេនេះ 5K កាត់មកដាច់ប៉ោះឆេក 6K អត់ឡើងទេ 8K អត់ឡើងដែរ 10K អត់អីទេអញ្ចឹងតែប៉ុណ្្នឹងមកលែងមានគឺបងប្អូនចាំបាច់កាត់ក៏បានដែរប៉ុន្តែនេះ effect ខ្លាំងជាងគេ 5K នេះចាំមើល 5K ក៏រុញឡើងតែបន្តិចឯងនេះរុញឡើងបន្តិចមានភ្លាមអញ្ចឹងយើងតម្លាក់វាលឿនបន្តិចដៃឲ្យលះណាបើមិនអញ្ចឹងទៅអីក៏បាត់ឡើយអូខេតោះឥឡូវយើងកាត់ប៉ុណ្ណឹងហើយយើងនិយាយមុខ monitor នេះម៉ៃយើងនៅទីតាំងដែរលេហើយសលេយើងលេងកង់បងឃើញអត់ឥឡូវខ្ញុំសាក់និយាយឲ្យបងមើលឆេក1 2 1 2អីហេនិយាយលេងមានណាឆេកអីហេអីហេតោះឥឡូវសលេងហៃគឺយើងអូខេប៉ុណ្ណឹងទួលយកបានហើយឥឡូវយើងមកធ្វើសលេង low ម្ដងអញ្ចឹងជាទូទៅសលេង low ឬក៏សលេង mid ហ្នឹងវាចាប់ពី 1K ចុះក្រោមអញ្ចឹងណាបងប្អូនបាទកន្លែងហ្នឹងគឺធ្វើឲ្យ monitor យើង clean បងប្អូនកាលណាយើងអត់ធ្វើទេយើងស្ដាប់ទៅក៏ងួចេះឆេកឃើញកងួយមូលហេតុអីកងួយដោយសារយើងកាត់ហៃបងប្អូនអញ្ចឹងយើងត្រូវកាត់គីឡូណាមួយនៅក្នុង mid range តាមធ្វើម៉េចឲ្យវា balance គ្នាកុំឲ្យលើស low លើស mid លើសហៃណាតោះឥឡូវយើងមកកាត់សលេង low ម្ដងកាត់កន្លែងនេះគឺយើងកាត់យក clean ណាបងប្អូនយើងលែងខ្លាច់កង់ទៀតហើយជិះអញ្ចឹងដេញដូចគ្នាអញ្ចឹងមកបងប្អូនដេញដូចគ្នាអញ្ចឹងមកបងប្អូនប៊ូសវាឡើងសិនប៊ូសថាតើសលេងណាដែលបងប្អូនគិតថាវារំខានណាសលេងណាដែលបងប្អូនគិតថាវាធ្វើឲ្យកងូជាទូទៅបើសិនជានៅលើឆាករបស់យើងឬក៏ធុងយើងវាលើសគីឡូនឹងស្រាប់ក៏រុញឡើងតិចយើងដឹងជាហ្មងផ្លាច់ជាភ្លាមហ្មងអញ្ចឹងយើងដេញពី800មកឆេកណែអានេះវាចេញមកកំប៉ុងជាងបងគេអញ្ចឹងកាត់តែកុំកាត់ខ្លាំងពេកកាត់មកល្មមដែលយើងស្ដាប់ទៅ clean ណាអូខេប៉ុណ្ណេះទួយកបានបាទវិញ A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  នេះវាលេងថប់កំប៉ុងជាយើងកាត់តម្លាក់ប៉ុណ្នេះល្មមអញ្ចឹងយើងមើលគីឡូទៀតមើលគីឡូផ្សេងណាដែលយើងគិតថាវារំខានទៀតឬក៏វាធ្វើឲ្យខូចហ្វ្រេកង់បាត់ clean ទៀត តែប៉ុន្តែប៉ុណ្ណេះគឺវា OK ហើយប៉ុន្តែសម្រាប់ខ្ញុំខ្ញុំចង់បានឲ្យវា clean ជាងនឹងតិចទៀតបងប្អូនបាទនេះវាលើកងងតិចតិចចេះអញ្ចឹងយើងអត់ចាស់ទៀតនេះ630 A A អត់អីទេ500 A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  កាត់បន្តិចបានហើយ500 400 A A A នេះ400វារៀងអវ៉ាច់ជាងគេអញ្ចឹងខ្ញុំតម្លាក់បន្តិចទៀត400ឆេកឆេកឆេកអហអហ315 A A នេះអាសលេង300ជាង250ហ្នឹងវាងាយនឹងកង់ហ่ะបាទអញ្ចឹងខ្ញុំកាត់បន្តិចតែបន្តិចបានហើយ A A អហអហ250និយាយឆ្កឹះឡើងមកតើវាកង់អត់ A A អត់អីទេចឹងអត់កាត់ទេអញ្ចឹងសង្ខេបមកវិញ monitor យើងកាត់តែប៉ុណ្្នេះនេះតិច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 គេកាត់ខាងគេតែ 4K 5K ដោយសារតែវាកង់ហៃបងប្អូនតែប៉ុណ្្នឹង OK អញ្ចឹង monitor ខ្ញុំប៉ុណ្្នឹងគឺ OK ហើយបាទ OK ហើយ clean បងប្អូនស្ដាប់ឃើញ clean ទេឆេកឆេកឆេក clean clean តោះតោះឥឡូវហ្នឹងខ្ញុំបែរម៉ៃខ្ញុំបែរម៉ៃរបស់យើងនេះខ្ញុំបែរម៉ៃយើងហ្នឹងទៅ monitor នេះខ្ញុំដាក់វាគៀកជាងមុនទៀតបងនេះខ្ញុំបែរទៅ monitor ដាក់វាគៀកជាងមុនទៀតបន្ទាប់មកខ្ញុំ bypass នេះ bypass ហ្នឹងគឺយើងចង់ផ្ទៀងផ្ទាត់ថាតើអ្វីដែលយើងធ្វើហ្នឹងវាប្រសើរអត់ប្រសើរខ្លាំងអត់ចាំមើលខ្ញុំចុច bypass ខ្ញុំចុចភ្លាមមកភ្លាមបងប្អូនឃើញទេហេ OK អញ្ចឹងអ្វីដែលយើងកាត់នេះគឺល្អហើយប៉ុណ្ណឹងសម្រាប់ monitor របស់យើងខ្ញុំបែរម៉ៃដាក់អត់អីទេហ៊ានតែ bypass ភ្លាមមកភ្លាមតើឥឡូវខ្ញុំឧទាហរណ៍ខ្ញុំ bypass ឲ្យមើលណាខ្ញុំចុចទៅនេះមើលណា OK អឺបង្ហាញបងប្អូនប៉ុណ្ណឹងបងប្អូនពាក់ព័ន្ធជាមួយនឹងការធ្វើ monitor អញ្ចឹងមានតែប៉ុណ្្នឹងណាសង្ខេបមកវិញនៅក្នុងការធ្វើ monitor recommend សម្រាប់បងប្អូនដែលប្រើប្រាស់ mixer analog នេះទាដាច់ខាតបណ្ដោយនិយាយទៅទៀមទាដាច់ខាតហ្មងត្រូវតែមាន graphic ដើម្បីកាត់សលេងលើ monitor កុំឲ្យប៉ះពាល់ដល់ main speaker របស់យើងណា OK អញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងសម្រាប់បងប្អូនមានចម្ងល់អីផ្សេងផ្សេងទៀតអាច comment ក្រោមវីដេអូមកបងប្អូនបាទខ្ញុំនឹងឆ្លៀតពេលណាមួយធ្វើវីដេអូជូនបងប្អូនបាទ OK អរគុណច្រើនបងប្អូន bye bye.